បាទសូមគោរពនឹងជម្រាបសួរបងប្អូនប្រិយមិត្តទាំងអស់គ្នាហើយថ្ងៃនេះយើងជួបគ្នាសាជាថ្មីទៀតហើយហើយនៅថ្ងៃនេះគឺបាទថ្ងៃទី30ខែ7ឆ្នាំ2026នៅថ្ងៃនេះគឺខ្ញុំបាទនឹងសូមយករឿងមួយ ដែលជារឿងរបស់ប្អូនប្រុសណាដែលគាត់បានស្រឡាញ់ស្ត្រីក្រមុំរោងចក្រម្នាក់ជាអ្នកស្រុកភូមិមួយគាត់ហ្នឹងគាត់ថាគាត់មិនដែលបានពេញចិត្តឬក៏ស្រឡាញ់អ្នកណាទេ តែពេលដែលនៅថ្ងៃមួយ គឺគាត់បានបាទទៅលេងផ្ទះរបស់ម្នាក់ហ្នឹងណាក៏ស្រាប់តែឃើញម្នាក់ហ្នឹងប្លែកប្លែកហ្មងណាប្លែកទាំងខ្លួនគឺសឹងតែមិនជឿតទៅសោះគាត់ថាពីមុនគាត់អត់មានចិត្តថាស្រឡាញ់មានចិត្តថាអាណិតអីទេគាត់ថាជាអ្នកស្រុកភូមិមួយគ្នាគាត់ថាពីមុនស្គមក៏ស្គមហើយមើលទៅអត់ស្អាតអត់មានកន្លែងណាគួរឲ្យចាប់ចិត្តប្រតិពតទេណាតែពេលដែលបានទៅធ្វើការងាររោងចក្រមកណាស្រាប់តែស្អាតគាត់ថាស្អាតទៅស្អាតទៅហើយគាត់គាត់ថាអាយុហ្នឹងគឺបងគាត់ណា6ឆ្នាំណាអញ្ចឹងហើយគាត់អត់មានចិត្តមួយថាស្រឡាញ់ទេតែពេលដែលបានឃើញគាត់មកអឺបាទមកស្រុកចឹងទៅឃើញគាត់បាទសាច់ឡើងកភើភើដូចដំរីផើមមុខឡើងកភឹមភឹមដូចកមឹមមឹមអញ្ចឹងទៅគាត់ស្រឡាញ់ហ្មងណាហើយគាត់បានយំលំអុកទៅដល់ឪពុកម្ដាយរបស់គាត់ទៀតឪពុកម្ដាយរបស់គាត់ចូលស្រីតដឹងណាបាទពេលខ្លះគាត់ថាកុំឲ្យស្រឡាញ់តែស្រឡាញ់ងប់បាទសុកចិត្តបាទយកភ្លើងដុតផ្ទះក៏មានដែរចូលតដឹងមិនអោយណាហើយនេះគឺជារឿងរ៉ាវរបស់គាត់ដែលបានចែករំលែកមកកាន់ខ្ញុំនេះរឿងរបស់គាត់ណាបងប្អូនណាបាទមកគាត់ឈ្មោះតតិបាទមិនដឹងជាឈ្មោះក្នុងបញ្ជីជាតិគាត់ឬក៏ឈ្មោះអីទេណាបងប្អូនណាព្រោះអីក្នុង Telegram របស់គាត់ក៏ដាក់ឈ្មោះថាតិដែរប្រុសតិក៏ដាក់អញ្ចឹងអញ្ចឹងក៏ខ្ញុំហៅតិអញ្ចឹងទៅតោះឥឡូវយើងកុំឲ្យខាតពេលយូរយើងចូលទៅស្ដាប់សាច់រឿងរបស់គាត់ទាំងអស់គ្នារឿងមួយនេះគឺខ្ញុំទទួលមកពីប្អូនប្រុសម្នាក់ដែលប្អូនប្រុសហ្នឹងគឺបានស្ដាប់សាច់រឿងខ្ញុំរាល់ថ្ងៃតែម្ដងនៅពេលខ្លះហ្នឹងដូចខ្ញុំបាននិយាយប្រាប់បងប្អូនមុនអញ្ចឹងថារឿងទាំងអស់ហ្នឹងណាគឺជារឿងប្រិយមិត្តគាត់ចែកម្លែកមកទេបើសិនជានិយាយទៅរៀងលើសលួសនិយាយទៅរៀងតដេបតដប់និយាយទៅអត់មានស៊ីខ្សែចង្វាក់គ្នាកន្លែងណាមួយក៏សំខាន់តីហើយពេលខ្លះបងប្អូនខ្លះក៏ថាគិតនឹងរឹតសិតតែរឿងប្រឌិតបងប្អូនបើសិនជាប្រឌិតណាបងប្អូនណាគឺมันអាចនិយាយរហូតតតែកន្លះម៉ោងហើយការប្រឌិតគឺការនឹកឃើញពីអំពីចិត្តអំពីខួរក្បាលជាអ្នកបញ្ជាចុះបើយើងស្ដាប់រឿងគេហើយយើងមកនិយាយតាមពាក្យគេបងប្អូនគិតមើលមើលវាត្រូវអត់ហើយប្អូនប្រុសពេលដែលរៀនចប់ហើយប្អូនប្រុសជួយធ្វើស្រែធ្វើចំការនៅក្នុងស្រុកភូមិរបស់ប្អូនប្រុសហ្នឹងមិត្តភ័ក្តិម្នាក់ម្នាក់គេការអស់ហើយហើយគាត់ក៏តែងតែនិយាយថាស្អីអាឯងខ្វះមកម៉េចហ่าជាពិសេសណាពេលដែលមិត្តភ័ក្តិរបស់គាត់ការគេបានអញ្ជើញគាត់ទៅចូលរួមក្នុងកម្មវិធីការទៅធ្វើជាអ្នកកំដរទៅធ្វើជាអ្នកអីផ្សេងផ្សេងកាន់ស្រាបៀររត់តកកអញ្ចឹងទៅគាត់ឃើញមិត្តភ័ក្តិគាត់ហ្នឹងស្អាតស្រស់សង្ហាតែបែរជាទៅការជាមួយនឹងកមុំដែរតែកមុំអ្នកស្រែជនបទដូចគ្នាអ្នកភូមិដូចគ្នាហ្នឹងគាត់ថាអ្នកនៅភូមិគាត់ហ្នឹងគឺនិយាយថាហក់មិនលោតមិនរួចពីភូមិហ្មងបើមិនចទួតមួយចដូនមួយបើមិនចដូនមួយបាទខ្សែហៅបាទគឺនៅជាប់គ្នាបងប្អូនបាទនៅជាប់គ្នាតតាត់អត់មានតាណាទេបាទប្រមាណភូមិហ្នឹងគាត់ថាអាមួយណាក៏ដូចតែអាមួយណាដែរបើមិនអ៊ំក៏ពូបើមិនពូក៏មីងបើមិនមីងក៏តាដែរគាត់ថាមកភូមិហ្នឹងគឺជាប់តតាត់បាទដូចខ្សែពូហើយខ្សែតដូចកម៉ានឹងកសែងអញ្ចឹងគាត់ថាជាប់គ្នាតតាត់ហ្នឹងហ្មងហើយពេលដែលការហ្នឹងក៏តែងតែសួរមួយមិត្តភក្តិគាត់ថាមើលអញសួរអញតិចមើលឲ្យពេញចិត្តម្នាក់ហ្នឹងកន្លែងណាម្នាក់ហ្នឹងគ្មានកន្លែងណាឲ្យស្អាតប៉ុណ្ណឹងហើយមើលមើលខ្មៅឡើងកញេះញេះហើយមួយយ៉ាងទៀតមុខមុនសតក្តាំងគាត់និយាយណាមុខមុនសតក្តាំងហើយស្រឡាញ់អីណាហើយមួយយ៉ាងទៀតឲ្យមើលមើលគេនោះស្អាតជាងឯងមិនយកគាត់ថាអើយអារឿងហ្នឹងអញទុកឲ្យឯងទេឯងចាំមើលតើឯងមើលតែស្រឡាញ់គេស្មោះឯងប្រកាសជាតាមស្អិតហើយហើយនៅក្នុងការទៅកំដរការគេហ្នឹងណាក៏មានអ្នកកំដរកូនកំមុំដែរចំនួន3នាក់3នាក់ទល់គ្នាស្មើនៅពេលដែលគាត់មើលសម្លឹងទៅខាងអ្នកកំដរកូនកំមុំហ្នឹងគាត់ថាមើលទៅអត់ស្អាតកន្លែងណាទេប៉ុន្តែគាត់មើលមកលក្ខណៈសម្បត្តិគាត់គាត់ថាគាត់ស្អាតហើយពេលដែលគេការរួចរាល់ហើយនៅថ្ងៃមួយគាត់ចុះធ្វើស្រែជាមួយនឹងឪពុករបស់គាត់ពុកគាត់ក៏សួរថាមើលអាអាតិ ហើយថ្ងៃណាបានទៅឯងយកប្រពន្ធគេហ៎ហើយមើលមិត្តភក្តិឯងប្រុសប្រុសគេការអស់ហើយនៅក្នុងភូមិយើងហ្នឹងហើយអញ្ចឹងថ្ងៃកាលណាបានការគេពេលហ្នឹងតេថាងឪហើយឲ្យខ្ញុំយកមិនឪមើលមើលមុខនៅក្នុងភូមិស្រីស្រីនៅក្នុងភូមិមុខមិនបានល្អប្រហែលម៉ែផងហ្នឹងម៉ែស្អាតជាងគេនៅក្នុងភូមិផងហើយឲ្យខ្ញុំទៅយកមិនឲ្យខ្ញុំទៅធ្វើមិនពេលហ្នឹងឪគាត់ក៏មានពាក្យបច្ចេះមួយណាអីអានេះអាងងអាក៏ងងមិនថាអាណាងងក៏ងងទៅប៉ុន្តែក៏មកងងពេកឲ្យធ្វើឆ្លាតខ្លះមើលហើយដែរលឺគេនិយាយថាអឺមុខមិនក៏មុខទៅផ្ទះក្បឿងផ្ទះស្បូវផ្ទះថ្មគ្រឿងសឡៅក្រៅសឡុងក្នុងសលិចសដើកាច់ក្បាច់កលាក់វាមិនងាយធ្លាក់យ៉ាងណាក៏ដោយណាឲ្យតែអាលុតភ្លើងអញប្រាប់ផ្ទះថ្មហើយនឹងផ្ទះស្បូវក៏វាអាងឹតដូចគ្នាដែរហើយប៉ុណ្ណឹងហើយនៃប៉ុណ្ណឹងហើយហើយអត់យល់ទៀតឪគាត់និយាយចឹងណាជាពិសេសឪគាត់និយាយច្រើនសើចច្រើនចេញទឹកមាត់ច្រើនដាក់គាត់គាត់ថាពេលហ្នឹងឪគាត់ថាណែកូនណាកូនឯងយកអ្នកណាណាដល់ពេលថ្ងៃដេកកូនឯងយកតែកសែងគ្រប់មុខទៅកូនឯងប្រកាសជាថាស្អាតហើយហើយយើងថាទិសទៅដល់ខាងណាចឹងទៅគាត់ថាអឺខាងនេះខាងនោះខាងនេះខាងនោះអាស្រ័យទៅលើកូនឯងនិយាយចឹងណាអីអានេះប៉ុណ្ណឹងនៅតែមិនដឹងទៀតនេះកាមុនម៉ែឯងអាក្រក់ជាងគេ100គុណណាប៉ុន្តែដោយសារតែការផ្គប់គុណរបស់ឪវិញប្រាប់បានម៉ែឯងស្អាតរាល់ថ្ងៃហ្នឹងបើមិនជឿសួរម៉ែឯងសាកមើលទៅហើយគាត់ថាតើសួរមិនបើម៉ែគាត់កាយសឹងអីហ្នឹងតែហ៊ានតែសួរមិនត្រឹមមិនត្រូវហ្នឹងបាទជើងលោហានទាំង18ចៅទូកឡូវហើយបើមិនតពួកអណោះរបស់ម៉ែគាត់ម៉ែគាត់កាចណាគាត់ថាកាចណាតែកាចសម្រាប់តែកូនខុសទេតែបើសិនជាកូនមិនខុសគាត់មិនកាចដាក់ទេនៅពេលដែលឪគាត់និយាយចឹងហើយគាត់ក៏បាននិយាយប្រាប់ថាអូអើយចាំមើលសិនណាប្រហែលជាគេមិនមែនគូប្រេងរបស់កូនទេមិនមែនកូនរើសអើងទេប៉ុន្តែវាអត់ស្អាតមែនវាអត់ស្អាតចឹងទៅហើយនៅពេលដែលក្រោយឡើងមកទៀតនារីនារីនៅក្នុងភូមិរបស់គាត់ហ្នឹងគឺបានឡើងទៅធ្វើការងាររោងចក្រទាំងស្រីទាំងប្រុសទុកតែយាយយាយតាតាដែលនៅក្នុងស្រុកទេដោយគេហៅថាចាស់ចាស់កូនខ្ចីឲ្យទៅដល់ថ្ងៃខែឆ្នាំអីហ្នឹងរួចពីធ្វើស្រែធ្វើចំការតំណេ3ខែឬ6ខែហ្នឹងអ្នកភូមិរបស់គាត់ហ្នឹងគឺបានឡើងមកធ្វើការងារពេញហើយហើយធ្វើការងារសំណង់នៅពេលដែលដល់ថ្ងៃខែដែលត្រូវចុះធ្វើស្រែវិញទៅគេចុះធ្វើស្រែប៉ុន្តែគាត់អត់ដែលបានឡើងមកពេញគេទេគាត់ថាគាត់ធំធាត់នៅស្រុកធ្វើស្រែចំការច្បារដំណាំនៅតែស្រុកហ្នឹងដឹងតែទីរួមខេត្តមួយឯងជិះពីទីរួមខេត្តមកទិញអាវទិញស្បែកជើងចុះទៅវិញហើយហើយគាត់ក៏មិនសូវចេះលេងខ្លួនប៉ុន្មានដែរប៉ុន្តែឲ្យតែគាត់ដើរនៅក្នុងភូមិសម្លឹងតាណាក៏ឃើញយាយដែរអឺអឺអឺយោងរឹងចៅដូចនិយាយថាចាស់កូនខ្ចីណាដល់តែពេលក្រោយឡើងមកទៀតគាត់ក៏តែនិយាយមួយឪគាត់ថាឪហើយមើលទៅខ្ញុំគាត់ថាចង់ទៅធ្វើការងារពេញឪថាអើយកូនឯងទៅទៅអីរាល់ថ្ងៃនេះយើងមានតន់ជាពាក់គេណាកូនដីស្រែក៏មានធ្វើបាយក៏មានហូបលុយក៏មានចាយប្រប៉ិនបបោប្រប៉ិនហ្នឹងហើយកូនឯងទៅធ្វើទៅអីហើយទៅធ្វើបើថាលើសពីហ្នឹងឪមិនថាទេមិនសួរទៅធ្វើធ្វើទៅញឹងមីណាមកអីវែងស្រេងអីវត្តភ្នំមកឲ្យមកជម្រាបសួរឪហ្នឹងពិបាកចិត្តដល់ម៉ែឯងទៀតថាមិនបាច់ទេកូននៅតែផ្ទះទៅណាដល់ទៅពេលគាត់នៅជួយធ្វើស្រែចំការរបស់ឪគាត់ចឹងហើយគេទៅអស់លីងគាត់ថាប្រភូមិសំបីតមិត្តភ័ក្ដិគាត់ស្រីស្រីអីកំមុំកំមុំទៅអស់លីងគាត់ថាអញ្ចឹងណាបន្ទាប់ក្រោយឡើងមកទៀតហ្នឹងគាត់ថាជួបមុខមិត្តភ័ក្ដិគាត់ទៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌចូលឆ្នាំតែប៉ុណ្ណោះដែលបានឃើញបាទមិត្តមិត្តដែលគេមកហ្នឹងហើយឲ្យតែអ្នកអំពេញមកអ្នកអំពេញអ្នកធ្វើការងាររោងចក្រធ្វើការងារសំណង់ក៏ដោយឲ្យតែមកវិញក៏ដាក់បាសធុងបាសរមហើយណាហើយដាក់ផឹកស្រាហើយឲ្យតែផឹកស្រាគេមកហៅគាត់ហើយនៅក្នុងចំណោមទាំងអស់ហ្នឹងណានៅឆ្ងាយពីផ្ទះគាត់ម្លង2ទៅ3ផ្ទះតែគាត់រាប់មិនច្បាស់ទេគាត់ប្រាប់ហ្នឹងគាត់ថា2 3ផ្ទះអញ្ចឹងទៅនៅពេលហ្នឹងក៏មានដែលគាត់ហៅបងស្រីបងស្រីម្នាក់ហ្នឹងគឺមានអាយុជាង20ជាងបងគាត់6ឆ្នាំបងស្រីហ្នឹងមៀតគាត់ឡើងស្គមគាត់ថាគាត់ឃើញតាំងពីគាត់នៅធំដឹងក្តីមកម្លេះគាត់ថាបងនោះឡើងស្គមទាំងកម្ពស់ទាំងកម្ពស់របស់គាត់អត់ស្អាតទេស្គមកំប្រឹងគាត់ថាណាអត់ស្អាតអត់អីសំបីតែបន្តិចនៅពេលដែលគាត់បាទទៅហូបនៅជុំហ្នឹងគាត់តែងតែសម្លឹងមើលទៅបងស្រីហ្នឹងគាត់ថាគាត់រៀបសួរឲ្យថាបងស្រីហ្នឹងហេតុអីបានជាអត់មានសាច់មានឈាមគេអញ្ចឹងណាហើយបើសិនជាបានប្តីទៅប្តីអង្គាមមិនទៅបើសិនលសើស្អឹងអញ្ចឹងណាគាត់និយាយអញ្ចឹងណា ប៉ុន្តែក្នុងនិយាយហ្នឹងគាត់គិតតែក្នុងចិត្តគាត់ទេហើយពេលដែលគាត់កំពុងតែផឹកគាត់តែងតែសម្លឹងទៅពេលហ្នឹងបងហ្នឹងក៏គាត់សួរគាត់ថាអីអូនណាអតិឯងប្រឹងម្លឹងមើលអញមកម៉េចហ่ะអញមុខប្រឡាក់អាចមែនបានឯងម្លឹងមើលមកអញអញ្ចឹងពេលហ្នឹងគាត់ថាអត់ទេបងខ្ញុំសម្លឹងទៅខាងបងហ្នឹងណាបងបងឯងអត់មានប្រឹងហូបប្រឹងអីគេទេបងបងឯងមើលទៅស្គមណាស្គមស្គមស្រួលដើរដើរខ្យល់បក់អារម្មណ៍ណាហើយពេលហ្នឹងបងក៏ថាធ្វើមិនបើគាត់តែប៉ុណ្ណឹងទៅហើយហ្នឹងហើយគាត់ថាមើលបើមិនមួយមិនពីរទៅជួអាចកុកចេញទៅបងប្អូនដែលឮក្មេងៗពេលដែលគ្នាបានប្រមាណណាណាអញអត់ច្បាស់ណាគេថាទៅជួអាចកុកហ្នឹងបងប្អូនដែលដឹងហ៎ហើយពេលហ្នឹងបងក៏ថាគាត់ក៏នៅប៉ុណ្ណឹងគាត់អត់អត់នេះទេណាប៉ុន្តែពេលហ្នឹងគាត់ក៏និយាយថាបងអើយមកភូមិយើងគេការអស់នៅសល់តែបងមួយកាលណាបានបងការគាត់ថាមិនដឹងមានអាណាមើលឃើញគាត់ផងហ្នឹងបើមានអ្នកមើលឃើញគាត់ថាឲ្យចូលសួរភ្លាមគាត់ភ្លាមហើយអញ្ចឹងណាដល់ទៅពេលហើយបងប្អូនណាគាត់ថាគាត់នឹកឃើញថាបងស្រីហ្នឹងគឺនៅអីហើយគាត់ក៏អត់ស្រឡាញ់ដែរអត់ស្រឡាញ់ទេដល់ទៅពេលហូបចុះចុងឡើងហូបចុះជុំឡើងអញ្ចឹងទៅដល់ពេលដល់ថ្ងៃដែលគាត់ឡើងទៅវិញគាត់ក៏ទៅវិញគាត់ក៏ជួយធ្វើស្រែធ្វើចំការអញ្ចឹងទៅប៉ុន្តែពេលហ្នឹងគាត់ចេះតែទេលេងបង្អាប់គ្នាណាបង្អាប់គ្នាចុះឡើងចុះឡើងគាត់ទេទៅបងស្រីហ្នឹងបង្អាប់ចុះឡើងចុះឡើងមិនដឹងតែបងស្រីហ្នឹងគាត់ហូបអីត្រូវទេមិនដឹងគាត់ត្រូវថ្នាំត្រូវអីមកពីណាគាត់មិនដឹងស្រាប់តែពេលរយៈពេល6ខែក្រោយនៅក្នុងពេលដែលបុណ្យភ្ជុំបិណ្ឌគាត់មកអញ្ចឹងទៅគេមកមុន2ទៅ3ថ្ងៃដើម្បីបោះបាយបិណ្ឌហ្នឹងណាស្រាប់តែពេលដែលគាត់មកហ្នឹងគឺប្លែកមែនទែនប្លែកសឹងតែគាត់មើលមិនស្គាល់គាត់ថារូបរបស់គាត់ហ្នឹងស្អាតហ្មងគាត់ថាទាំងស្អាតមុខឡើងក៏ប្លង់ប្លង់ដូចជាគាត់ចូលទៅកន្លែង steam sauna make up បាទ update version អញ្ចឹងណាគាត់ថាស្អាតមើលទៅឡើងភ្លឹកនៅពេលអញ្ចឹងគាត់ក៏បានទៅអង្គុយឲ្យសួរហ្មងគាត់សួរថាបងបងឯងប្លែកមែនទែនតែ6ខែសោះបាយពីចូលបាយពីពីចូលឆ្នាំទៅដល់ភ្ជុំបិណ្ឌហ្នឹងឃើញបងឯងស្អាតបងគាត់ថាកុំនិយាយបងគ្មានលុយរីឲ្យទេដល់តែពេលស្អាតអញ្ចឹងគាត់ឃើញគាត់សម្លឹងសម្លឹងទាំងគូតសម្លឹងទាំងដើមទ្រូងសម្លឹងទាំងក្បាលសម្លឹងទាំងសក់របស់គាត់គាត់ថាសមគ្នាមែនទេដល់តែពេលសមអញ្ចឹងគាត់ហ្នឹងក៏ចាប់ផ្ដើមកើតក្តីស្រឡាញ់ក៏ចាប់ផ្ដើមមានចិត្តមួយថាចង់បានបងហ្នឹងគាត់ថាណាពេលហ្នឹងគាត់ថាមិនដឹងមានចិត្តអីភ្លាមឲ្យគាត់ស្រឡាញ់ភ្លាមតែម្ដងនៅពេលហើយគាត់ក៏បានទៅអង្គុយនិយាយលេងជាមួយនឹងបងហ្នឹងគាត់ថាបងបងឯងនៅពេញមានអ្នកស្រឡាញ់នៅគាត់ថាមានណាស្រឡាញ់បងទេនៅពេញគេស្អាតស្អាតជាងបងទៅទៀតម្នាក់ម្នាក់មុខឡើងកំប្លង់ប្លង់សាច់គេឡើងដូចពងមងបកអញ្ចឹងហើយមានអាណាគេមកស្រឡាញ់បងមុតឡើងក្រៅក្រិកក្រិកអញ្ចឹងណាគាត់ថាអត់ទេបងបងឯងស្អាតទេហើយពេលហ្នឹងគាត់គាត់អង្គុយអែបរហូតរាល់ពេលដែលគាត់ផឹកគាត់អង្គុយអែបហើយទាញហើយមើលតាមើលអ៊ំអ៊ំណាឲ្យពុះម៉ាយពុះម៉ាយឲ្យតាតែបងអង្គុយចិត្តធាក់ភុចដល់ទៅពេលស្អាតចាប់ដើមខែចាប់ដើមអឺស្រឡាញ់អញ្ចឹងណាហើយដល់ពេលដែលកំពុងតែផឹកផឹកហ្នឹងណាផឹកហើយពេលពេលហ្នឹងក៏គាត់បាននិយាយនិយាយទៅកាន់អឺបងស្រីហ្នឹងបងស្រីឈ្មោះគាត់ឈ្មោះយោបាទបងស្រីយោពេលហ្នឹងក៏គាត់ថាបងបងឯងស្អាតណាបើសិនជាខ្ញុំចូលសួរបងឯងព្រមយកខ្ញុំអត់ពេលហ្នឹងគាត់និយាយហ្នឹងនិយាយដូចថាឃើញភ្លាមស្រឡាញ់ផ្លេតនិយាយផ្លេតហ៊ានផ្លេតហ្នឹងណាបើមិនហ៊ានទេមិនស្រួលគេយកបាត់ហើយហើយចឹងហើយក៏បងស្រីថាអតិអើយឈ្មោះហើយអតិអញ្ចឹងហើយកុំយកអញអីហើយបើយកអញហើយប្អូនអញ6ឆ្នាំណាហើយជួយយកឯងមកក៏ឯងមិនចេះធ្វើអីដដែលហ្នឹងមិនស្រួលមិនស្រួលអត់ចេះទៀតអត់ចេះរកទៀតគាត់ថាណាអត់ចេះរកស៊ីអត់ចេះអីចឹងដល់តែពេលគាត់ថាឥឡូវឲ្យតបងថាតានីថាអត់ព្រមយកនរណាចាំយកខ្ញុំចាំខ្ញុំទៅយំយំអុកម៉ែខ្ញុំឲ្យពេលហ្នឹងគាត់ថាឯងនៅក្មេងណាចាំឯងអាយុស្មើអញសិនទៅណាហើយចាំឯងយកអញក៏បានដែរអញព្រមយកឯងប៉ុន្តែពេលហ្នឹងអាយុគាត់ប្រហែលអាយុគាត់27 28ឆ្នាំហ្នឹងហើយអាយុអតិហ្នឹង21ចូល22ឆ្នាំហ្នឹងអញ្ចឹងហើយគាត់ថានៅក្មេងទៀតក្មេងឯណាមនុស្សប្រុសប៉ុណ្្នឹងហើយបងប្អូនបាទអាមុំចុកអាមុំស៊ីហើយហើយពេលហ្នឹងក៏គាត់និយាយស្មើប្រឹងបងស្រីហ្នឹងណានិយាយស្មើប្រឹងពេលហ្នឹងគាត់ថាអត់បានទេបើសិនជានៅតែអញ្ចឹងទៀតមិនស្រួលគេយកហើយហើយអ្នកស្រុកភូមិគាត់ណាឲ្យតែនរណាលោតឲ្យតែនរណាសឲ្យតែនរណាមើលទៅរៀងកំប្លង់ប្លង់កពើភើដោយតម្រើកពើផើមហ្នឹងដឹងតែបាត់ហើយ គាត់ថាដឹងតែគេចូលស្ដីដណ្ដឹងបាត់ហើយក៏ពេលហ្នឹងលឺមែនបងប្អូនងើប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 គាត់មកដល់ផ្ទះភ្លាមគាត់អត់តន់បានចូលដីអត់តន់ចូលងូតទឹកទេគាត់មកហ្នឹងទៅដាស់ទាញជើងឪគាត់ធាក់អូទាញជើងឪគាត់ធ្លាក់ពីលើក្រែណាហុចសំណាងឪគាត់វាមិនលើសសម្ពាធផងបើលើសសម្ពាធឪគាត់ហ្នឹងបាទប្រហែលជាតាយសាកបាត់ហើយមិនស្រួលគាត់ថាចុះអត់ទេឯងមិនក៏មកទាញជើងឪអញពងដេកចឹងកូនពេលហ្នឹងថាឪខ្ញុំមានរឿងនិយាយមកឪតិចថាចាំចាំព្រលឹមចាំនិយាយទៅហាគាត់ថាឪព្រលឹមឪទៅហ្មងទៅណាកូនឪនេះចង់ខ្ញុំចង់ឲ្យឪនេះចូលស៊ូនោះស៊ូណាគេហើយឯបឋមមួយផ្លេតបឋមរងងាប់ហ្មងកូនពេលនោះអត់ទេឪអត់បឋមរងងាប់ទេប៉ុន្តែឪឯងត្រូវចូលទៅព្រលឹមហ្នឹងទៅចូលសួរខ្ញុំហើយដើមមិនអញ្ចឹងទេមិនស្រួលហ្នឹងណាគេយកហើយតែមកសួរណាហើយពេលហ្នឹងគាត់ថាខ្ញុំពេញចិត្តស្រឡាញ់បងស្រីយោអីហើយស្រឡាញ់អីមីយោហ្នឹងមីយោហ្នឹងបងឯង6ឆ្នាំហ่ะថាហ្នឹងហើយបង6ឆ្នាំហ្នឹងចុះឯងនេះខ្វះមនុស្សស្រីមិនមែនតែយកអាយុបងអញ្ចឹងយកអាយុប្អូនមិនត្រូវណាហើយពេលហ្នឹងគាត់ថាមិនឲ្យយកមិនឪបើពីងាកមិញខ្ញុំតែផឹកស្រាជាមួយគាត់ណាសាច់គាត់ឡើងកភើភើដូចដំរីផើមអញ្ចឹងបាទដូចកផើមអញ្ចឹងហើយមិនថាស្រឡាញ់កាត់ឪឯងត្រូវព្រលឹមឡើងត្រូវតែចូលស្ដីតដឹងឲ្យខ្ញុំថាកូនណាឡើយស្ដាប់ឪសិនទៅណាឪថាមិនមែនថាមិនចូលសួរទេប៉ុន្តែកូនឯងគិតឲ្យច្បាស់ណាគេហ្នឹងគឺបាទគេហ្នឹងអាយុបងកូនឯងហើយយីប្រពន្ធបងអាយុ6ឆ្នាំវាមិនជុំហើយប៉ុន្តែចាំងុំឪចូលទៅសួរឲ្យសិនប៉ុន្តែឪឥឡូវកំតឥឡូវពងក៏ខ្សត់លុយកូនខែហ្នឹងខែមន់សន់ដូវផងហើយរត់ទិញរបស់របរជូនទៅដល់ញាតិកាទាំង7សន្តានរបស់ឯងផងអញ្ចឹងហើយឪអត់តាន់មានលុយមានកាក់ទេថាឪអើយចូលទៅសួរសិនទៅនេះមាសខ្ញុំដែលជាប់ដៃលក់សិនទៅណាលក់ឲ្យចូលទៅសួរទៅឪគាត់ថាចុះអានេះយំលំអុកក៏យំលំអុកម្លេះអានេះងាប់ខ្លាចតែអត់បានប្រពន្ធហ្មងគាត់និយាយហើយពេលហ្នឹងម៉ែគាត់ហ្នឹងងើបឡើងមកថាឪអើយឪវាកុំថាវាណាការឪវាឯងតដឹងខ្ញុំក៏វាអញ្ចឹងដែរតោះឥឡូវគិតតែអញ្ចឹងចុះចាំមើលព្រឹកឡើងសិនទៅពេលហ្នឹងក៏ឲ្យគាត់ទៅដេកគាត់ទៅដេកដេកមិនលក់ឯណាគាត់ថាសบายចិត្តណាស្អែកម៉ែឪគាត់ចូលទៅស្ដីតដឹងឲ្យគាត់ថាណាសบายចិត្តមែនទែនគាត់ដេកអត់លក់ងាកងើបឡើងដើរទៅនេះងើបឡើងដើរទៅនោះឪគាត់ដេកឈឺគ្រុនឪគាត់ព្រលឹមឡើងគ្រុនគាត់ថាឪខែឪអញចូលទៅស្ដីតដឹងខ្ញុំអត់ទេអញប្រយប់មិនឃើញចដូនចតាដើរនៅក្រោយផ្ទះដើរចុះដើរឡើងដើរចុះដើរឡើងមិនស្រួលចដូនចតាហ្នឹងគាត់មករករោគបាយរោគអីហើយគាត់ថាមានឯណាឪមានចដូនចតាឯណាគាត់គ្រុនគ្រុនប្រហែលគាត់ឃើញខ្មៅឃើញខ្មោចតាមពិតទៅដល់ទៅពេលនិយាយឲ្យច្បាស់ទៅគឺពីយប់មិញហ្នឹងអត់តែដើរពីក្រោយផ្ទះហ្នឹងតាគាត់ថាដេកអត់លក់ទេគាត់សប្បាយចិត្តខ្លាំងពេកគ្រាន់ភើបគាត់ដើរជុំវិញផ្ទះដើរក្រោយផ្ទះហ្នឹងចុះឡើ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 ងទៅហើយឆ្កែគាត់មានព្រុសឯណាបាទវាឆ្កល់ម្ចាស់វាហ្នឹងវានៅព្រុសអីវាគាត់ថាឃើញហើយបើយប់មិញសូម្បីតែឆ្កែក៏វាមិនព្រុសផងព្រោះអីជាដូនជាតាឆ្កែយើងឆ្កល់អញ្ចឹងវាអត់ព្រុសទេខ្សែហោយើងហ្នឹងខ្សែហោសបោហាច់យើងហ្នឹងវាអត់ព្រុសតាមពិតទៅដល់ពេលហើយបានអតិថាឪបើយប់មិញខ្ញុំដើរទៅឪដើរក្រោយផ្ទះហ្នឹងម៉ោង2ម៉ោង3ខ្ញុំដើរក្រោយផ្ទះតាចុះឯងកុហកឪកុហកកុហកអុយឪនោះយប់មិញខ្ញុំដើរហ្នឹងតាចុះឯងគ្មានការងារអីធ្វើទេកូនយប់ឡើងអត់មានគិតដីគិតពូនទេទៅដើរខាងក្រោយផ្ទះអញ្ចឹងអាបកាចតែពេលហើយគាត់យប់ព្រួយចេញគាត់ថាអញឡាញគ្រុនណាចឹងមិនបានឡាញគ្រុនចុះគ្រុនឯណាអញប្រយប់មិនស្មានតែខ្មោចតាឯងទេណាដើរចុះដើរឡើងហ្នឹងចុះឯងមិនបានដីមលក់គាត់ថាអពេកហ្នឹងអរថាអូចូលទៅស្ដីតដឹងបងស្រីយោឲ្យខ្ញុំហ្នឹងគាត់ថាអញ្ចឹងឯងមិនអទេឯងធ្វើឲ្យអូឈឺហើយអញ្ចឹងចាំមើលស្អែកស្អែកហ្មងទៅគ្រាន់តែលឺស្អែកភ្លាមនេះអាចិត្តយើងដែលកំពុងតែកតក់កឆល់ចង់បានភ្លាមភ្លាមណាវាមិនដូចអាការរងចាំហ្នឹងឯណាពេលហ្នឹងក៏ខាងប្អូនប្រុសនេះគេថាអូឯងតើមិនទៅចូលទៅដីទៅដឹងឲ្យខ្ញុំហ្នឹងទឹកតាពាំងរីងឡូវហើយមិនអញ្ចឹងគាត់ហក់ទឹកតាពាំងក្ដុងក្ដុងក្ដុងឪថាកូនអើយកូនកូនឯងកុំតន់អីណាកូនណាចាំមើលស្អែកណាស្អែកចាំឪទៅចូលស្ដីតដឹងឲ្យឥឡូវឪសុំដកឃ្លាសិនហើយមួយយ៉ាងទៀតហ្នឹងប្រហែលជាគាត់អត់លុយណាប៉ុន្តែគាត់អត់ហ៊ានតន់ប្រាប់កូនខ្លាចវ័យបំបាក់ទឹកចិត្តកូនអញ្ចឹងគាត់ក៏តន់នេះគាត់ថាចាំស្អែកបងទៅណាហើយពេលហ្នឹងក៏គាត់ថាអត់ទេឪចូលស្អីដឹងខ្ញុំហើយហើយអានេះចេកក៏មិនតន់បានទិញនំក៏មិនតន់បានទៅយកហើយអញទៅមិនបើអញគ្រុនមកព្រឹកហើយហ្នឹងនោះម៉ែឯងរត់ទៅទិញថ្នាំអញយប់មិនអញស្មានឃើញខ្មោចឪឯងតាឯងគាត់ថាដល់ពេលអញ្ចឹងមកពីគាត់ទេយប់មិញគាត់ដើរណា គាត់ដើរអញ្ចឹងហើយគាត់ក៏ឈប់ដើរទៅគាត់ថាអត់អីឲ្យចាំស្អែកក៏ស្អែកទៅប៉ុន្តែពេលហ្នឹងគាត់ក៏បានបាទជិះម៉ូតូទៅផ្ទះបងស្រីយោហ្នឹងជួយបងស្រីយោហ្នឹងគាត់នៅផ្ទះហ្នឹងគាត់ទៅពេលទៅដល់ចិត្តដល់អាក្រោមផ្ទះហ្នឹងបងស្រីយោគាត់ក៏ចូលទៅធ្វើម្ហូបចូលធ្វើម្ហូបហើយអ៊ំប្រុសអ៊ំស្រីក៏នៅមុខដល់ពេលទៅដល់ចុះអាតេឯងព្រឹកអីមកដល់អីមុខផ្ទះអញអញ្ចឹងអេមកដល់មុនមកកក់មុនស្រាប់តែពេលហ្នឹងក៏ខាងបងស្រីយោហ្នឹងក៏ចេញមកគាត់លាកខោខ្លីបងប្អូនបាទលាកខោខ្លីឃើញក៏ផ្លូវសឡើងស្ញាចបាទដូចអឺដើមចេកធ្វើឲ្យអាយុធ្វើឲ្យអាតេហ្នឹងទៀតអាតេថាស្ដាយអូអញថ្ងៃនេះឈឺមកឈឺមកដល់បាត់មិនតន់ទាំងអីបងប្អូនណាស្រាប់តែពេលហ្នឹងកំពុងតែអង្គុយហ្នឹងក៏មានបាទបងប្រុសម្នាក់ដែលជាបរោះពោះម៉ាយគាត់នាំម៉ែឪគាត់មកគាត់ថាដូចឆ្អឹងតតឹងកគាត់អញ្ចឹងនាំម៉ែឪគេមកដល់ភ្លាមពេលហ្នឹងឪម៉ែរបស់ខាងបងស្រីយោណាគាត់សួរគាត់ថាអ្នកអើយមកមានការអីហើយក៏មកក្នុងបំណងអីពេលហ្នឹងក៏ខាងឪម៉ែគេនោះក៏ចាប់ផ្ដើមនិយាយថាអ្នកអើយអ្នកកូនប្រុសរបស់ខ្ញុំណាវាពុះម៉ាយណាហើយវាក៏វាយប់មិញវាមកផឹកនៅហ្នឹងហើយវាឃើញកូនកំមុំរបស់អ្នកនេះណែបាទឈ្មោះនាងយោហ្នឹងណាវាឃើញវាស្រឡាញ់វាពេញចិត្តអញ្ចឹងហើយវាចង់ឲ្យខ្ញុំនេះចូលទៅស្ដីទៅដឹងហើយស្រាប់តែពេលហ្នឹងបងប្អូនណាក៏ខាងគាត់បាននិយាយថាអញ្ចេះគាត់ថាខ្ញុំក៏អត់តាន់ហ៊ាននិយាយអីដែរណាព្រោះអីគាត់ឃើញភ្លាមស្រឡាញ់ផ្លេតអញ្ចឹងខ្លាចតែវានៅចុះសម្រុងគ្នាឡើយជាមួយខ្ញុំសួរកូនស្រីខ្ញុំសិនស្រាប់តែពេលប៉ុណ្ណឹងបងប្អូនអើយបាទអាតេហ្នឹងចាប់ផ្ដើមចង់តេហ៎បងប្អូនចាប់ផ្ដើមមានចិត្តមួយរន្ធត់ហ្មងពេលហ្នឹងក៏គាត់ហ្នឹងក៏បាននិយាយថានៅស្ដាប់គេនិយាយសិនប៉ុន្តែស្ដាប់បដើមាត់បដើកំពុងហូបបនៅពេលហ្នឹងគាត់ក៏បាននិយាយថាจะមើលសួរចិត្តកូនស្រីគាត់បើកូនស្រីគាត់យកក៏គាត់អត់ហ៊ានប្រខិតប្រខំដែរត្រូវតែយកប៉ុន្តែបើថាអត់យកទេគាត់អត់ហ៊ានធ្វើអីទេនៅពេលហ្នឹងចាំសួរតែចិត្តកូនគាត់ណាហើយម្នាក់ក៏គេបានហូបបបរហើយក៏គេបានត្រឡប់ទៅវិញទៅអាហ្នឹងក៏គេមកសាកសួរចិត្តណាហើយតែពេលអញ្ចឹងទៅគាត់អន្ទះអន្ទែងហ្មងតែយើងអន្ទះអន្ទែងគាត់ថាអត់បានទេស្អែកហ្នឹងត្រូវតែឲ្យឪបញ្ចូលសួរដល់បានបើមិនចូលសួរទេដឹងតែត្រូវឲ្យយប់ហ្នឹងទៅបោះបាយបិណ្ឌត្រូវតែស្ទាក់គាត់ថាស្ទាក់សួរឲ្យបានបើមិនបានទេក៏ត្រូវចេញពីមាត់ដែរឮចេញពីមាត់របស់បងស្រីដែរថាស្រឡាញ់គាត់អត់ស្រឡាញ់គាត់តាមស្ទាក់គាត់ហៅតាមប្រមាញ់គាត់និយាយអញ្ចឹងទៅដាក់ទឹកមកក្អឹកសិនមិញបកស្រោមឲ្យចេញបងប្អូនណាទាំងហាលឺជុំយៈងែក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 ស្អកកដល់តែពេលម៉ោងបាទម៉ោង4ណាបាទម៉ោង4យើងតែងចំណាំនាំគ្នាឡើងកេះគ្នាឡើងទៅបោះបាយបិណ្ឌហ្នឹងពេលហ្នឹងគាត់ក៏ងើបឡើងមកក្រេះមុនខាងឪម៉ែគាត់ទៅទៀតហើយផ្ដាំផ្ញើឪម៉ែគាត់ហើយគាត់ថាស្អែកហ្នឹងត្រូវតែចូលទៅស្ដីតដឹងតែមិនចូលទៅស្ដីតដឹងគាត់អត់ជួយធ្វើស្រូវទេគាត់ថាអត់ចោះជួយធ្វើស្រែទេគាត់រត់ទៅពេញទៅធ្វើការរងាររោងចក្របើអត់ទៅចូលសួរហើយឪម៉ែគាត់ថាអីទេកូនម៉ែឪត្រៀមហើយដោយសារពីល្ងាចមិញម៉ែឪទៅទិញផ្លែឈើគេទុកហើយហើយផ្លែឈើមួយចំណែកឲ្យកូនឯងបោះបាយបិណ្ឌជូនទៅដល់ញាតិកាណាដែលបានចែកឋានហើយមួយចំណែកទៀតស្អែកនេះចូលតែស្ដីមិនដឹងគេកុំឲ្យខាតទិញម្ដងទិញឲ្យហើយហ្មងហើយពេលហ្នឹងគាត់ក៏បានទៅទៅទៅបបួលខាងគេនោះគេក៏មកដែរដល់ពេលហើយគេពាក់អាវឈុតរាត្រីគេឡើងស្ដើងហើយជាមួយនឹងខោរាត្រីគេហ្នឹងគេបានទៅបោះបាយបិណ្ឌដល់ពេលគាត់ដើរពីក្រោយគាត់ថាធំឡើងក្អូបអញ្ចឹងណាហើយព្រឹកព្រលឹមឡើងបងប្អូនហើយបាញ់ទឹកអត់ទៅធុកទឹកអត់ទាំងក្អូបដល់ពេលទៅដល់វត្តអញ្ចឹងទៅគាត់ក៏អង្គុយក្នុងវត្តហ្នឹងគាត់ក៏បានសួរគាត់សួរថាអឺបងយោព្រឹកហ្នឹងខ្ញុំឲ្យឪម៉ែខ្ញុំចូលទៅស្ដីតដឹងណាគាត់ថាអីឲ្យចូលស្ដីតដឹងទៅអីជួយស្ដីតដឹងឲ្យណាគេស្ដីតដឹងឲ្យខ្ញុំហ្នឹងហេនិយាយលេងនិយាយលេងនិយាយមែនថានិយាយមែនហើយមកស្រឡាញ់អីមនុស្សចាស់អញ្ចឹងក្មេងមកសន្ធឹកក្នុងភូមិក្មេងៗមិនសន្ធឹកហើយមិនស្រឡាញ់អីមនុស្សចាស់អញ្ចឹង យីចាស់ហ្នឹងល្អហើយដល់ពេលហើយក៏សួរថាចុះបើខ្ញុំចូលស្ដីតដឹងបើឯងយកខ្ញុំអត់ដល់ទៅពេលហើយបងយោហ្នឹងក៏គាត់ថាយីចាំឲ្យហួសក្នុងវត្តសិនទៅចាំនិយាយអានេះចាំឲ្យហួសក្នុងវត្តសិនអត់បានទេអាក្នុងវត្តអាណានិយាយស្នេហាតែនិយាយស្នេហាហើយដល់ពេលហ្នឹងគាត់ក៏នឹកឃើញថានៅអង្គុយចាំហ្នឹងគាត់នៅទៅវត្តនៅកន្លែងវត្តហ្នឹងគេលក់គេលក់អីចឹងលក់ទឹកសុទ្ធលក់កាហ្វេលក់នំលក់អីចឹងទៅដល់ពេលគេគេត្រូវរោគ្នាមួយគណៈកម្មការចាវត្តចឹងណាគាត់ក៏បានទៅទិញអីទិញអីស្រាប់តែពេលទៅទិញហ្នឹងគាត់ផឹកបាទមិនមែនតែគាត់នេះទេគាត់ទិញអានំប៉ាវមួយដល់នំប៉ាវទិញវាធំក្លិនដល់ពេលធំក្លិនហ្នឹងគាត់ហូបមិនបានគាត់ក៏គប់កវែងទៅក្រៅទៅទៅចែកដីចឹងទៅបងប្អូនអើយគប់ចំចែកដីក៏ស្មានតែខ្មោចនាំនេះរត់ចេញព្រាតពី3គូហ្នឹងចុញប្រែតស្នេហាគ្នាក្នុងវត្តបែដៃប៉ែខ្ញុំអាសាញឹកបងប្អូនវត្តក្រោមតែគប់ទៅប៉ះច្រើនតែប៉ះចឹងមិនថាស្នេហាផ្ទះទប់ស្នេហាផ្ទះផ្លោងមែនណាឲ្យតែស្នេហាគ្នានិយាយទូរស័ព្ទបងប្អូនហើយទៅនិយាយកន្លែងបញ្ចុះសពក៏អត់នេះដែរតែនិយាយចូលទៅក្នុងបច្ឆាក៏អត់ខ្លាចដែរប៉ុន្តែកុំឲ្យបិទទូរស័ព្ទតែបិទទូរស័ព្ទហើយបាត់ជើងសព្រាដែលឃើញតែបាត់ជើងហើយគូដេញក្បាលបាត់ខ្លួនណាហើយដល់ពេលមកដល់គាត់សួរភាសាទៀតគាត់ទិញអីគាត់ហូបធម្មតាទឹកសុទ្ធហើយទឹកផ្លែឈើទឹកអីគាត់ហូបយ៉ាងទៅគាត់ថាចាំទៅវិញទៅដល់តែពេលហើយមកដល់គាត់បោះបាយបិណ្ឌហើយអើណាដើរគីអីគាត់ថាដើរបាយបិណ្ឌហើយគាត់ក៏បានមកវិញគាត់ចង់កាន់ដៃគាត់ថាបងខ្ញុំចង់កាន់ដៃបងឯងគាត់ថាកុំធ្វើចឹងវាមិនសមទេហើយដល់ពេលហើយគាត់ក៏បានមកដល់ផ្ទះគាត់អត់តទៅផ្ទះគាត់ទេគាត់នៅនឹងសិននៅនឹងហើយគាត់ក៏មើលឆ្វេងមើលស្ដាំគាត់ក៏ថាបងខ្ញុំទៅផ្ទះណាទៅផ្ទះខ្ញុំផ្លាក់ឲ្យមកវិញបងថាកុំធ្វើចឹងហីដល់ទៅពេលមុនតោងគាត់ថាកក់ទុកមុនហើយគាត់លេងគាត់ថាពេលហ្នឹងគាត់ថាគុកក៏គុកគាត់អោបហើយគាត់ថើបទាំងសងខាងគាត់ទៅបងហើយបងគាត់ធ្វើមកលងកញៅអញ្ចឹងណាតែដល់ផ្ទះវិញអូម៉ែគាត់មានតន់រៀបឯណាអូម៉ែគាត់មិនតន់ងើពីដេកផងហ្នឹងស្រាប់តែដល់ហ្នឹងយកអាយ៉ាយកនេះភុងផាំងភុងផាំងយកអាឆ្នាំងគាត់ថាមែនណាពេលខ្លះណាបងប្អូនណាមនុស្សយើងចង់បានប្រពន្ធគឺធ្វើអីខុសពីគេហ្មងយកអាចារ្យឆ្នាំងគោះពុងប៉ាំងពុងប៉ាំងពុងប៉ាំងអាអ្នកក្បែរខាងចេះអូអាស្អីជន់ប៉ោតហើយលាន់ណាហើយពេលហ្នឹងក៏អូម៉ែគាត់អឺមិនអីទេកូនម៉ែអូដឹងហើយហើយពេលហ្នឹងក៏គាត់បានយកផ្លែឈើយកអីចឹងទៅហើយម៉ោងបាទ7កន្លះថាពេលហ្នឹងគាត់មកដល់ផ្ទះរបស់ខាងបងស្រីយោហ្នឹងមកដល់ភ្លាមអូម៉ែគាត់គាត់អត់តាន់បានរៀបចំក៏ខ្ពុលមុខខ្ពុលមាត់អីក៏អត់តាន់បានខ្ពុលមុខខ្ពុលមាត់ក៏ពេលហ្នឹងគាត់និយាយថាអេអ្នកឯងថ្ងៃហ្នឹងមានកាក់អីហ៎ហើយបានកាន់ផ្លែឈើអាណុកអានីលហ្មងហើយអាអាតិឯងទៅចេញពីហ្នឹងទៅមិញហ្នឹងហើយងូទឹកលឿនមិនចាក់បានប៉ុន្មានផ្តិលហើយពេលហ្នឹងនៅអៀនណាហើយពេលហ្នឹងក៏ឪម៉ែគាត់ថាបងអើយលាក់បាំងអីណាអាកូនខ្ញុំហ្នឹងវាយំលំអុកខ្ញុំឲ្យខ្ញុំមកចូលចាយចៅនេះមកចូលសួរក្មួយស្រីយោនេះមកឲ្យវាធ្វើប្រពន្ធវានេះហើយនេះឯងគិតថាម៉េចហើយពេលហ្នឹងអាហ្នឹងគាត់ថាអីបើប៉ុណ្្នឹងចេះហ៎ប៉ុណ្្នឹងចេះចេះមិនវាបើវាយំបខំខ្ញុំទាំងអីហើយមួយយ៉ាងទៀតណាអាហ្នឹងពីព្រឹកមិញមកខ្ញុំមិនតាន់ទៅភ្ញាក់ហ្នឹងទៅណោះទៅកាន់វេឆាជាមួយនឹងគម្របឆ្នាំងតួទុងតាំងទុងតាំងអាណាមិនក្រោកហើយដល់ពេលហើយក៏គាត់បាទគាត់ថានេះអើយនឹងអង្គុយចាំខ្ញុំផ្លេតខ្ញុំទៅខ្ពុលមាត់ទៅដុំមាត់ទៅឲ្យចេញសិនគាត់ទៅខ្ពុលហើយខ្ពុលហើយក៏បានមកអង្គុយលើក្រែអង្គុយលើក្រែអញ្ចឹងទៅក៏មួយឆ្លងកាត់ពីរឆ្លងកាត់ក៏សួរអឺថ្ងៃហ្នឹងមានកាក់អីមានផ្លែឈើមានទឹកអីចឹងហើយវាពាក់អាវគ្រាន់បើណាអតិអាវសតនុយសិតនុយទៀតថ្ងៃនេះរាល់ដងឃើញតែឆ្លៀកខោដាច់គូតហ្នឹងខោសើមិនសិនតិចថ្ងៃនេះសើឆ្លៀកខោគ្រាន់បើណាគាត់នៅអឹមអៀនអឹមអៀនហ៊ាននិយាយច្រើនទេហើយពេលហ្នឹងក៏គាត់បាននិយាយជើងការថាអ្នកអើយឥឡូវហ្នឹងខ្ញុំមកចង់ស្ពានមានមេត្រីជាមួយនឹងកូនស្រីរបស់អ្នកឈ្មោះថានាងយកណាហើយម្យ៉ាងទៀតកូនប្រុសរបស់ខ្ញុំអាតិនេះបាទឈ្មោះវាដូចតិមែនទែនវាហ្នឹងក៏បានប្រាប់ថាវាស្រឡាញ់ហើយមួយរយៈក្រោយហ្នឹងបងណាខ្ញុំនិយាយមិនលាក់បាំងទេពីរថ្ងៃហ្នឹងតាំងពីម្សិលមិញវាឲ្យខ្ញុំចូលមកស្រីតដឹងប៉ុន្តែចង្រៃស្អីណាពីម្សិលមិញវាដើរនៅត្រេមត្រំពេកណាខ្ញុំស្មានតែខ្មោចឲ្យខ្ញុំដើរមកទាពេខ្ញុំក៏វាឈឺគ្រុនទៅមិនបានចូលស៊ូពីម្សិលមិញអញ្ចឹងហើយបាទខ្ញុំឆ្លោះយកមួយថ្ងៃហ្នឹងហើយឥឡូវខ្ញុំចង់ស្ពានមេត្រីគាត់អ្នកថាមិនដែរពេលហ្នឹង ក៏ខាងម៉ែឪគាត់ក៏និយាយដូចមុនដែរគាត់ថាគាត់មិនតាន់ហ៊ានសម្រេចចិត្តទេចាំមើលសួរកូនស្រីគាត់សិនទៅពេលហ្នឹងក៏ហៅកូនស្រីនឹងចុះមកខាងក្រោមក៏កូនស្រីចុះមកខាងក្រោមមិនតាន់ទាំងបានដឹងអីផងហ្នឹងយាយយោមកផ្ទះក្បាលវាផាច់មកផ្ទះក្បាលអតិបាច់យីអតិឯងថ្ងៃនេះតនុយស្អាតបាតណាសើខោឯណាអីឯណាមកគាត់ថាហើយមិនដឹងថាគាត់នឹងមកចូលស្រីទៅដឹងទេអត់ដឹងទេដល់ទៅពេលហើយគេថាមើលមីយោឯងមកអង្គុយសិនមើលអញមានរឿងនិយាយបន្តិចហើយពេលហ្នឹងក៏មីយោហ្នឹងក៏អង្គុយអង្គុយថាណែយោអានេះអ៊ំប្រុសឯងគេថ្ងៃហ្នឹងមានការណាគេចង់មកចូលចៅចៅឯងចូលចៅចៅទៅអីអើចូលចៅចៅទៅឲ្យអតិហ្នឹងអីអតិប៉ុណ្ណឹងធ្វើអីកើតដែរពឹងអាប់គ្នាមិនតដឹងណាដល់ទៅពេលហើយសួរម៉ែឪគាត់សួរខ្ញុំថាកូនឯងយល់ព្រមអត់ហើយពេលហ្នឹងក៏ប្រហែលជាខាងបងស្រីយោនក៏ស្រឡាញ់គាត់ដែរតាមពិតទៅណោះប្រហែលជាអញ្ចឹងហើយពេលហ្នឹងក៏ថាអីចាំគាត់មើលចិត្តគ្នាសិនណាពេលហ្នឹងក៏អតិនេះក៏ស្រឡាញ់ស្រឡាញ់ហើយគេឮថាចាំមើលចិត្តគ្នាសិនដឹងបាត់ហើយប្រហែលជាដឹងហើយដឹងថាគេកំពុងតែមានចិត្តមួយគាត់អញ្ចឹងហើយដល់ពេលហើយក៏គាត់ថាឥឡូវបើចុះសម្រងគ្នាហើយគិតតែគុណគូមើលទៅមកហើយមិនចាំរំខានអ្នកភូមិអ្នកស្រុកយើងយាយយាយតាតាអីមកបុកស្លាស៊ីមលូអីទេណាអញ្ចឹងហើយយើងក៏ត្រូវរោគ្នាទៅធម្មតាតាឪពុកម្ដាយត្រូវរោគ្នាសំខាន់ផុតគឺអុយតាណាអុយទៅខ្លាចតែអុយឡត់ទេតែបើអុយមានគឺដឹងតែធ្វើហើយពេលហ្នឹងក៏យកខែឆ្នាំអ្នកទាំងពីរហ្នឹងយកទៅឲ្យគ្រូគុណគូមើលនៅក្នុងឱកាសដាក់បិណ្ឌហ្នឹងតែម្ដងមានអីបងប្អូនហើយគ្រាន់តែយកគ្រូគ្រូដូចត្រូវប៉ាន់អញ្ចឹងគាត់ថាគ្រាន់មួយរយៈនេះគេមកចូលចូលផឹកងាកផឹកងាក2 3 2 3 2 3មកគុណគូមើលទៅហើយគាត់ហ្នឹងគឺបលឹមឡើងគ្រាន់តែត្រូវរោគ្នាភ្លាមម៉ែឪរបស់គាត់នាំគ្នាជិះម៉ូតូម្នាក់មួយម្នាក់មួយទៅបាត់បសល់ទុកតែអាពៅហើយនឹងនេះទេអាពៅហើយនឹងយកទេគឺនៅពភាសាគ្នាហ្នឹងនៅពេលហ្នឹងក៏នាំគ្នាអង្គុយរឹងហើយពេលហ្នឹងក៏យកកសួរចែកយកចង់ឆ្លោះកមទេបងប្អូនសួរថាអតិអញសួរឯងតិចមើលពេលបើសិនជាយើងបានគ្នាក៏សួរបើយើងបានជាគ្នាជាប្តីប្រពន្ធហើយគិតថារស់ស៊ីអីឥឡូវអាហ្នឹងមកអាហ្នឹងអាហ្នឹងស្រីយកគេនិយាយដល់ពេលអតិគេនិយាយថាអើយបងឲ្យបងសំខាន់បំផុតឲ្យតែចេះបើកឆ្នាំងបាយស៊ីទៅវាបានដែរព្រឹកព្រឹកបាយកក់បាយកដាំងគេនាំនេះហូបទៅថាអូអញមើលទៅចប់ហើយមើលទៅហើយពេលហ្នឹងគាត់ថាចូលស៊ូហើយអញ្ចឹងណាបងអត់តាន់ធ្វើខ្លួនអីទេដល់ពេលមួយបន្ទូក្រោយម៉ែឪគាត់មកវិញគាត់ថាអាអតិអើយណាត្រូវហើយអញ្ចឹងឆ្នាំក្រោយឆ្នាំក្រោយខែ3យើងចាប់ផ្ដើមការហ្មងទៅណាហើយអញប្រាប់ឲ្យហើយណាតិចត្រូវរោគ្នាហើយតិចដល់ពេលជិតដល់ថ្ងៃការតិចឆ្លោះទាស់ទែងគ្នាអញប្រាប់ហើយពេលហ្នឹងគាត់ថាអីទេគាត់ស្រឡាញ់ដឹងស្រឡាញ់ហើយនៅពេលដែលអញ្ចឹងហើយអាងាកឡើងគាត់ដឹងដឹងទៅលឺតែក្រុមគ្រួសារគាត់ទេអ្នកផ្សេងអ្នកដតីអត់តដឹងទេដល់ពេលអាងាកឡើងបងប្អូនណាពេលហ្នឹងក៏មាននាំគ្នាមកផឹកស៊ីទៀតប៉ុន្តែចម្លែកមែនទែនមានប្រុសប្រុសមកច្រើនណាគាត់ថាមានទាំងកំឡោះមានទាំងពោះម៉ាយមកផឹកស៊ីនៅផ្ទះគាត់ហ្នឹងផឹកស៊ីនៅផ្ទះខាងអាស័យយោហ្នឹងណាពេលហ្នឹងក៏មួយមួយមើលបងមើលមើលគាត់ថាក៏មើលរបស់អញបើអញធីអញប្រាប់ហើយទៅអញចិត្តដល់ថ្ងៃការហើយប៉ុន្តែពេលហ្នឹងគេអ្នកណាមិនមើលបើគាត់លេងបាទសក់ឡើងលើទេគាត់អត់ទម្លាក់សក់ណាសក់គាត់ឡើងលើហើយវែងឡាយមកត្រឹមចកេះសក់គាត់ឡើងខ្មៅរលើបរលោងហ្មងគាត់អត់មានប្រើថ្នាំលាបថ្នាំអីទេហើយមុខគាត់ឡើងកំប្លង់ប្លង់ណាមុខកំប្លង់ប្លង់ហើយគាត់ពាក់អាវអាវវាលក្លៀកបាទពាក់អាវវាលក្លៀកមកអញ្ចឹងមកជាមួយនឹងខោខ្លីគាត់ថាគីឡូគាត់បាទគីឡូខ្ទង់វិហុកហើយគីឡូខាងសយោកហ្នឹងអញ្ចឹងហើយសាច់ឡើងតលុកតលុនហ្មងហើយឡើងសក្បុសអ្នកណាមិនមើលបើស្លៀកពាក់របៀបហ្នឹងហើយគាត់ហ្នឹងតាមហួងហែងពេលហ្នឹងក៏គេមិនតាន់ដឹងថាគាត់ជាសង្សារជាអីគ្នាដែរហើយពេលដែលហូបចឹងហើយពេលគេត្រឡប់ទៅផ្ទះវិញគាត់ហ្នឹងក៏បាននិយាយទៅពីអ្នកសយោកហ្នឹងថាអឺបងនិយាយឲ្យហើយតិចត្រូវរោគ្នាមួយខ្ញុំហើយទៅមានអ្នកផ្សេងទៀតមិនបានទេណាគាត់ថាមិនអីទេណាចាំគាត់មើលចិត្តមើលថ្លើមនេះសិនតែមុនមើលចិត្តមើលថ្លើមហ្នឹងគាត់ថាធម្មតាមនុស្សប្រុសបាត់ដាយបាត់ដាយលោហានទាំង18ហ្នឹងទៅបាទគាត់ថាទៅចាប់ដាយគាត់ហ្នឹងទៅថើបកក់ទុកហើយក៏បានរត់ទៅផ្ទះទៅ រត់ទៅផ្ទះបាត់ទៅក៏ធ្វើដូចក្មេងអញ្ចឹងណាដូចក្មេងលេងដីអញ្ចឹងទៅដល់ពេលស្អែកឡើងបាទកណងគ្នាដប់គ្នាដើរលេងប៉ុន្តែបងស្រីយោនឹងគាត់និយាយនេះគាត់ថានិយាយមែនទែនគាត់ថានេះទៅដើរលេងដឹងដើរលេងតិចនាំគាត់ទៅចូលទស្សនៈគាត់ទៅទេគាត់និយាយអញ្ចឹងណាគាត់ថាអីដូចក្នុងតែញ៉ាឲ្យព្រូនដូចក្នុងខ្លួនគាត់ម៉េះគាត់ថាគាត់នាំទៅនឹងមែនគាត់ថាដូចដឹងឯដឹងហើយដល់ពេលនិយាយចឹងហើយគាត់អត់ណាហើយម្យ៉ាងទៀតនិយាយហ្នឹងបើនិយាយពីរនាក់គាត់មិនថាទេនិយាយហ្នឹងនិយាយនៅមុខឪគាត់ទៀតគាត់ថានិយាយនៅមុខឪម៉ែគេហ្នឹងតែអញហើយបើនិយាយក្រោយខ្នងថានិយាយចាំពោះថាហើយក៏បានទៅដើរលេងដើរលេងស្លៀកពាក់លងលោឆាយហ្មងដល់ពេលបញ្ចប់នឹងហើយបងប្អូនបាទបញ្ចប់ហើយអស់គាត់ក៏បានទៅពេញវិញដល់ពេលឡើងទៅពេញវិញទៅគាត់បានដឹងថាបងស្រីយោងកំពុងតែស្រឡាញ់គាត់ខ្លាំងបងស្រីយោងមុនឡើងទៅទិញទូរស័ព្ទដែរគាត់មកគ្រឿងហើយមុនឡើងទៅគាត់ថាសុំនៅតែ2នាក់គាត់មានតែគាត់ទេហ៊ានទៅអោបហ៊ានទៅថើបតែពេលហ្នឹងគឺបងស្រីមកអោបគាត់អោបគាត់ហើយហើយថើបគាត់ហើយហើយគាត់ថាអូននឹងចាំរងចាំតន្ទឹងថ្ងៃរោងការចូលការអញ្ចឹងហើយក៏ឡើងទៅអញ្ចឹងទៅពេលហ្នឹងបានគាត់ដឹងថាស្រីយោនស្រឡាញ់គាត់ខ្លាំងជាងគាត់ស្រឡាញ់ទៅទៀតហើយរាល់ពេលដែលល្ងាចឡើងគាត់តែងតែទេតាក់ទងគ្នាទៅវិញទៅមកគឺមិនដាច់ថ្ងៃណាមួយសំបីតែមិនថ្ងៃក៏មិនលើកលែងដែរគាត់ថានៅពេលហ្នឹងមានស្អីបងប្អូនផ្ទះអត់មាន Wi-Fi ផងមានតែប្រើ SIM card ហ្នឹងគាត់ថាក្រោមផ្ទះដែលធ្លាប់តែទលងទលាយអីក្រោមផ្ទះធ្វើតែ SIM card បញ្ចូលប្រាក់អ៊ីនធឺណិតអញ្ចឹងបានថាពេលខ្លះបងប្អូនណាបងប្អូនឃើញខ្ញុំអញ្ចឹងបើសិនជាខ្ញុំប្រើបាទ SIM នៅក្នុងការ upload បងប្អូនហើយប្រើនេះ Wi-Fi hotspot នេះបងប្អូនឃើញអញ្ចឹងហើយមួយខែខ្ញុំចំណាយអស់60ទៅ70ណាអញ្ចឹងបើខ្ញុំប្រើ Wi-Fi ហ្នឹងបងប្អូនបើប្រើ SIM វិញគឺងាប់ហ្មងហើយមើលទៅដូចមិនទៅមុខទេក៏ដាក់ Wi-Fi បងប្អូនមួយខែទៅប្រហែលហ្នឹងអញ្ចឹងក៏ធូរលុយដែរបងប្អូនពេលខ្លះយើងអាច save បានយើង save ខ្លះទៅយើងកុំបាទប្រើទៅតាមដំណឹកអីហើយគេថាតន្ទឹងការរងចាំ view ណាស់តែពេលវេលាវាដើរទៅធម្មតាព្រិចបើកព្រិចបើកក៏ដល់ខែ3ជាងហ្នឹងពេលហ្នឹងក៏ខាងគេហ្នឹងក៏បានមកហើយក៏បាននាំមិត្តភ័ក្តិគេជាច្រើនអ្នកមកចូលរួមក្នុងកម្មវិធីបាទមង្គលការរបស់គាត់ហ្នឹងពេលហ្នឹងគាត់បានក្លាយទៅជាកូនកំលោះក្នុងក្តីសម័យរបស់គាត់នៅពេលដែលគាត់កាន់ផ្កាស្លាចូលទៅក្នុងរោងការភ្លាមគាត់បានឃើញបាទខាងប្រពន្ធរបស់គាត់ដែលឈ្មោះសយោនេះចេញមកទទួលផ្កាស្លាគឺឃើញទៅស្អាតមែនទែនស្អាតនោះស្អាតទាំងសាច់គាត់ឡើងសឡើងក្បោះបងប្អូនសដូចម៉ែកបីដូចម៉ែសំឡីអញ្ចឹងទៅហើយពេលដែលមកទទួលផ្កាស្លាគាត់ក៏បានលើកឲ្យពោហើយដល់ពេលហ្នឹងក៏ឪម៉ែគាត់ក៏បានជូនពោគាត់ថាណាអតិណាអញប្រាប់ហើយឲ្យហើយតិចដល់ថ្ងៃផ្សំតំណែកតិចតែតិចតែហើយពេលហ្នឹងឲ្យជូនពោជូនជ័យហើយអញ្ចឹងក៏ដល់កម្មវិធីកាត់សក់បកកគេសាអញ្ចឹងទៅហើយបន្ទាប់មកក៏កម្មវិធីបញ្ចប់ខាងក្រោយគេបិទគូតនោះគឺកម្មវិធីទទួលភ្ញៀវទទួលបរិស្ថានកិច្ចដែលភ្ញៀវកិត្តិយសបាទដែលបានចូលរួមក្នុងកម្មវិធីមង្គលការហ្នឹងទៅបន្ទាប់ពីរួចរាល់ហើយបញ្ចប់កម្មវិធីហ្នឹងហើយរំលងមួយថ្ងៃគឺកម្មវិធីផ្សំដំណេកបាទកម្មវិធីបញ្ចុកផ្លែឈើនៅពេលហ្នឹងគាត់ក៏មានកម្មវិធីបញ្ចុកផ្លែឈើហ្នឹងទៅគាត់ថាយប់គាត់ថាយប់ដំបូងហ្នឹងម៉ែឪរបស់គាត់ហៅគាត់មកនិយាយថាធ្វើមិនក៏ដោយឲ្យបានចៅគាត់មួយឲ្យពោឲ្យគាត់បានគាត់ទទួលយកអញ្ចឹងណាហើយពេលហ្នឹងឪគាត់ថាអាហ្នឹងមិនចេះអីទេអត់ចេះទេមិនសួររមមិនឃើញទេគាត់ថារមមិនឃើញទេហើយមួយក៏អញ្ចឹងពីរអញ្ចឹងអាមនុស្សយើងបងប្អូនណាអាគាត់ថាសុកចិត្តស្រួលសម្រក់ជាមិនសម្រក់ទឹកភ្នែកដល់ពេលចូលទៅបន្ទប់សំនេះគាត់ថាស្មានតែគាត់ទេដែលជាអ្នកមុនចាប់ផ្ដើមមុនតាមពិតប្រពន្ធរបស់គាត់សៃយោហ្នឹងគាត់ថាដូចជាស្រឡាញ់គាត់តាំងពីរាជការណាមកអញ្ចឹងគាត់ថាចូលទៅអោបថើបយោថើបយោថើបគាត់កញិចគាត់ដូចជាកូនក្អាត់គាត់ថាអីដល់ពេលគាត់ថាគាត់ទៅគឺជាមនុស្សប្រុសកញិបមនុស្សស្រីតែមនុស្សស្រីកញិបគាត់វិញព្រោះអីសាច់ព្រោះគាត់មានស្ដើងប្រពន្ធគាត់មានធាត់គាត់ថាកញិបគាត់យកកញិបគាត់យកហ្មងមានអីបងប្អូនអូគាត់ថា3ថ្ងៃហ្នឹងគាត់ថាគាត់ចាញ់ថ្ងៃគាត់និយាយចេញមកទៅបាំងភ្នែកចឹងដល់ពេល3ថ្ងៃក្រោយទៅផ្ទះឪគាត់ឪគាត់គាត់ថាមើលអាអាតែឯង ឯងមិនបានយកដៃបាំងបាំងភ្នែកហ្នឹងគាត់ចាញ់ថ្ងៃឪហើយចុះឯងបើចាញ់ថ្ងៃយកមិនបានដេកទេ3ថ្ងៃជាប់គ្នាផ្ទួនហើយមិនលេងខ្លាឃ្លោកលេងរែកបន្ទាប់ក្រោយឡើងមកទៀតមកបានមួយអាទិត្យខាងប្រពន្ធគាត់នឹងត្រូវឡើងទៅធ្វើការងារវិញអញ្ចឹងណាប៉ុន្តែពេលហ្នឹងឲ្យប្រពន្ធគាត់ដាក់ច្បាប់ទៅអូដាក់លាលែងទៅហើយគាត់ហ្នឹងក៏បានមែនគាត់ក៏បានឲ្យប្រពន្ធគាត់ឈប់ធ្វើការងាររោងចក្រទៅណាហើយពេលហ្នឹងប្រពន្ធគាត់ក៏បានឈប់ក៏មកស្រុកស្រែវិញចឹងទៅគាត់ថាមកប្រពន្ធគាត់គាត់ថាឃើញប្រពន្ធគាត់ស្អាតមកហើយប្រពន្ធគាត់កយឹបគាត់រហូតគាត់ថាបានតែ3ខែទេប្រពន្ធគាត់ឃ្លានម្ជូរទៅប៉ុន្តែឃ្លានម្ជូរនោះអាឃ្លានម្ជូរមួយជុំងុំអាគាត់ឃ្លានម្ជូរមួយប្រពន្ធគាត់ដែរណាគាត់ថាបងប្អូនដែរឮចាស់ចាស់គាត់និយាយថាចាញ់កូនជំនួសប្រពន្ធណាហើយពេលខ្លះទៀតគេថាមិនប្រពន្ធកន្លងជើងអញ្ចឹងណាហ៎អញ្ចឹងដែរមែនមើលអ៊ីអ៊ីខ្ញុំឃើញដូចជាអ៊ីអ៊ីស្ដាប់ច្រើនដែរគាត់ថាបើសិនជាប្រពន្ធកន្លងជើងប្តីប្តីចាញ់កូនជំនួសត្រូវហ៎បើត្រូវមិនត្រូវមិនប្រាប់ផងណាខ្ញុំមិនដឹងទេប៉ុន្តែគាត់ថាប្រពន្ធគាត់ហូបស្វាយតែមួយឈប់ហើយប៉ុន្តែគាត់3 4អត់ទៅអញ្ចឹងគាត់ថាហើយបើហូបមានជាមួយអំបិលគាត់មិនថាទេគឺហូបតែតេហ្នឹងទៅហើយគាត់ថាខ្ញុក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 បាន3ខែប្រពន្ធគាត់ហ្នឹងមានកូនពេលហ្នឹងគាត់ថាប្រពន្ធគាត់អត់ឲ្យគាត់តាណាទេប្រពន្ធគាត់ចង់ទៅស្រែអីហ្នឹងក៏មិនឲ្យទៅដែរគាត់ថាពេលថ្ងៃត្រង់បាទក៏ក៏ហូបបាយប្រស្រន់ដែរគាត់និយាយតែទៅពេលសួរគាត់ទៅគាត់ថាឪម៉ែគាត់និយាយប្រាប់ថាគាត់ថាពេលដែលមានកូនខ្ញុំឲ្យប្តីតាណាទេឲ្យប្តីនៅផ្ទះហ្នឹងយើងពេញដៃពេញជើងកូនហើយថាគាត់ហ្នឹងវាមនុស្សក្មេងតែខ្លាចតែឆោតប្រពន្ធគាត់ឆោតជាងគាត់ទៅទៀតដល់សប្តាហ៍ថ្ងៃនោះក៏ដោយការខំប្រឹងប្រែងរបស់ប្រពន្ធគាត់ហ្នឹងប្រហែលខែនេះចិត្តចិត្តដល់ប្រហែលចិត្តដល់ថ្ងៃឆ្លងទលេនេះគាត់និយាយអញ្ចឹងណាប៉ុន្តែប្រពន្ធគាត់គាត់ថានៅថែសម្រស់បានល្អណាគាត់ថានៅតែស្អាតដូចពីកបុំអញ្ចឹងទៅដល់ទៅពេលចាប់ដើមគាត់ថាប្រហែលបើសិនជាឆ្លងទលេហើយណាប្រហែលជាប្រពន្ធគាត់ឡើងមកធ្វើការងាររោងចក្រវិញអញ្ចឹងណាហើយពេលហ្នឹងក៏គាត់មិនអាចហាមឃាត់បានដែរហើយពេលថាប៉ុន្តែអ្វីមួយដែលគាត់នឹកស្មានមកដល់ពេលថ្ងៃផ្សំនេះគឺគាត់មិនអ្នកចាប់ដើមមុនទេគឺប្រពន្ធគាត់ហ្នឹងហើយអ្នកគេមួយមួយថាសិតតែរមឃើញណាខ្លាចរមឃើញមានអីអានេះចេះរកឃើញហ្នឹងហើយបងប្អូនទាំងអស់គ្នាអញ្ចឹងសាច់រឿងហ្នឹងគឺមានតែប៉ុណ្្នឹងទេបងប្អូនណាហើយសម្រាប់បងប្អូនអ្នកដែលបាទចង់ចែករំលែកសាច់រឿងអីក៏អាចចែករំលែកសាច់រឿងបានដែរបងប្អូនក៏មុនខាងក្រោមថាខ្ញុំចែករំលែកសាច់រឿងចាខ្ញុំទម្លាក់ Telegram ឲ្យហើយបងប្អូនអាចចែករំលែកបានដោយប្រិយមិត្តយើងដូចគ្នាហើយនៅក្នុងសាច់រឿងទៀតសោតតាមពិតទៅគឺខាងប្រពន្ធគាត់ស្រឡាញ់គាត់គាត់ថាស្រឡាញ់គាត់តាំងពីណាពីដីមកម្លេះប៉ុន្តែថាខ្លួនជាស្រីហាស្ដីស្ដីអីវាមិនសូវហ៊ានដូចមនុស្សប្រុសអញ្ចឹងហើយតតការហើយប្រពន្ធគាត់កញឹបយកកញឹបយកហ្មងបងប្អូនណាបាទហ្នឹងហើយបងប្អូនទាំងអស់គ្នាអញ្ចឹងសាច់រឿងសូមបញ្ចប់ត្រឹមហ្នឹងហើយហើយក៏អរគុណច្រើនទៅដល់ប្រិយមិត្តទាំងអស់គ្នាដែលតែងតែគាំទ្រ Channel របស់ខ្ញុំបាទបាទអរគុណច្រើនចាំជួបគ្នាវិញជាមួយនឹងវីដេអូថ្មីបាទអរគុណ។